បាទសួស្តីបងប្អូនក្នុងវីដេអូនេះខ្ញុំនិយាយអំពីវិធីសាស្ត្រក្នុងការដាក់ branding ក្នុង YouTube channel របស់យើងបាទអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅកាន់ browser ហើយចូល YouTube របស់គ្នាបាទឥឡូវយើងឧទាហរណ៍ខ្ញុំចុចយើងមើលវីដេអូគេមួយឥឡូវខ្ញុំឧទាហរណ៍ចុចវីដេអូនេះចុះបាទអូខេពេលយើងចុចចូលវីដេអូគេអញ្ចឹងអានេះដោយសារពណ៌ record វាជាប់អញ្ចឹងអូខេយើងឃើញមាន branding គេនៅហ្នឹងនេះថា branding ពេលណាមូលហេតុអីមកយើងត្រូវការ branding យ៉ាង branding វាងាយស្រួលទី1ធ្វើឲ្យវីដេអូហ្នឹងវាជាប់ logo របស់យើងទី2វាធ្វើឲ្យនៅពេលដែលគេប៉ះ logo យើងឬក៏ brand របស់យើងហ្នឹងវាចេញឲ្យសញ្ញា subscribe នេះដូចក្នុងនេះវា resume home មាសអញ្ចឹងវាដល់ពេលយើងប៉ះ branding វាចេញយើងថាជួយ subscribe វាអញ្ចឹងណាពេលនេះយើងអាចចុចពាក្យ subscribe ទៅវា up subscribe channel គេ automatic អញ្ចឹងទៅអញ្ចឹងយើងចង់បាន branding ហ្នឹងរបៀបដាក់ branding នេះយើងធ្វើបែបណាអូខេឥឡូវយើងដើម្បីធ្វើនឹងបានអ្នកនរគ្នាចូលមកក្នុង channel YouTube របស់យើងមកបាទយើងចុចពាក្យ Creator Studio បន្ទោសបាទចាំតិចវាចូលមកដល់រូបទីនេះតមកទៀតបងប្អូននៅក្នុងនេះយើងបងប្អូនចុចយកពាក្យ channel បាទ channel នៅក្នុង channel នេះយើងឃើញនៅក្នុង channel នេះវាមានពាក្យ branding នេះ branding នេះឃើញទេពាក្យ branding យើងចុចលើ branding មកបាទចុចលើពាក្យ branding មកដោយសារក្នុងនេះខ្ញុំដាក់ branding ហើយអញ្ចឹងខ្ញុំ remove វាទៅដើម្បីខ្ញុំដាក់សារថ្មីឲ្យបងប្អូនបានមើលអូខេនៅពេលដែលចុច branding មកវាចេញបែបរូបរាងបែបនេះខ្ញុំចុចម្ដងទៀតឲ្យបងប្អូនបានមើលឃើញឥឡូវខ្ញុំចុចនៅធម្មតាបែបនេះចុចមកក្នុង channel ហើយយើងយកពាក្យ branding បាទពាក្យ branding មកវាចេញបែបនេះពាក្យ branding watermark យើងដាក់ channel branding element to overlay on your video យើងគឺដាក់ add a watermark អញ្ចឹងយើង add មកយើងចុចពី add a watermark ហ្នឹងមកដល់នោះវាឲ្យយើងរើសbranding យើងរូបភាពយើងនឹងយកពីណាតែ make sure ថារូបភាពហ្នឹងគឺត្រូវតែមានទំហំទូចត្រឹមធំបំផុតគឺ1 MB ណាអាចធំជាង1 MB បានទេកាលណាធំជាង1 MB ក៏វាអត់ recommend ឲ្យដាក់ដែរហើយរូបភាពហ្នឹងត្រូវតែជា format PNG អត់អាចយករូបភាពជារូបថតឬថារូបថតធម្មតាបានទេគឺយក format PNG ឬក៏ GIF ណាយើងចុច choose file មកchoose file មកយើងរកមើលរូបភាពយើងទុកនៅត្រង់ណាណាឥឡូវថតរបស់ខ្ញុំទៅមើលក្នុង channel របស់ខ្ញុំហើយខ្ញុំត្រូវមើលbranding របស់ខ្ញុំដែលខ្ញុំចង់ដាក់នេះខ្ញុំដាក់ចង់ដាក់នេះសូមជួយ subscribe អញ្ចឹងណាអញ្ចឹងខាងនេះគឺ file របស់ខ្ញុំនេះ file វាគឺ PNG ហើយទំហំវាតែ15.2 GB ឯងអញ្ចឹងវាដល់1 MB ឯងអញ្ចឹងណាទូចមែនតើអញ្ចឹងវាអាចដាក់បានដែរយើងចុចលើវាមកហើយនិយាយពី open បាទពេលចេញពី open ប៉ុណ្ណឹងហើយឃើញទេវាយើងចុចគេឲ្យយើងចុចពាក្យ save បាទចុចពាក្យ save បាទចុចពាក្យ save រួចហើយនេះគឺចេញបែបនេះយើងចុចពាក្យ save មួយទៀតមកចាំវាបន្តិចដល់ពេលចេញមកហ្នឹងយើងវាទៅទីឲ្យយើងនេះ display time ហ្នឹងគឺឲ្យយើងកំណត់តែឲ្យ branding យើងចេញពេលណាអញ្ចឹងមែនអញ្ចឹងណាអញ្ចឹងយើងចុចលើត្រង់នេះពេលនេះវាដាក់វាទី1វាឲ្យ branding ចេញនៅពេលដែលនៅខាងចុងនៃវីដេអូរបស់យើងទី2វាចេញនៅខាងដើមនៃវីដេអូរបស់យើងទី3គឺវាចេញទូទាំងមកទាំងវីដេអូយើងរយៈពេលប៉ុណ្ណាគឺវាចេញតាមពីដើមរហូតដល់ចប់អញ្ចឹងយើងចង់បានទី3ហ្នឹងណាចេញពីហើយយើងពី update បាទជា update
បាទអញ្ចឹងវាអូខេហើយរួចរាល់ណារួចរាល់ហើយយើងបិទវាវិញទៅយើងបិទវាវិញឥឡូវយើងចំណុចតើ branding ចេញមានមែនអត់អញ្ចឹងយើងចូលមកក្នុងវីដេអូវិទ្យាយើងដើម្បីមើលវីដេអូយើងតាមមើលណាខ្ញុំទៅមានវីដេអូមួយទេនៅក្នុងនេះតែ channel ថ្មីក៏ភ្លេចជួយ subscribe ផងឥឡូវយើងចេញមើលលើវាចេញមើលវីដេអូយើងហ្នឹងមកបាទនេះវីដេអូយើងមើលទៅវាចេញអត់ branding ហ្នឹងអូខេនេះឃើញទេបងប្អូននេះ branding វាចេញមកនេះពេលយើងចុចមកចុចលើប៉ះលើ branding នេះយើងនឹងមកវាឃើញពាក្យឲ្យយើង subscribe អញ្ចឹងណាអូខេអញ្ចឹងហ្នឹងវាជាមានន័យថាវាចប់ហើយវាអូខេវាជោគជ័យអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូនេះសូមតែបងប្អូនបានចំណេះដឹងផ្នែកបច្ចេកវិទ្យាទៅក្នុង YouTube ហ្នឹងអរគុណច្រើនជួបគ្នានៅវីដេអូដទៃទៀតជម្រាបលា